វីដេអូមុនខ្ញុំបាននិយាយពីទ្រឹស្ដីដែលគេលើកមកវិនិច្ឆ័យគ្នាថាទីតំណែងបានលេចទេគឺគេបដូរកប៉ាល់ឲ្យបងស្រីវាដែលជាអូឡាំពិកហ្នឹងលេចជំនួសហើយក៏មានអ្នកឆ្លងថាហេតុអីបានខ្ញុំដឹងភេទកប៉ាល់ថាជាស្រីហើយនឹងតាទីតំណែងវានៅឯណាឥឡូវបើសិនជាវាអត់លេចមូលហេតុដែលខ្ញុំដឹងភេទកប៉ាល់ដោយសារតែក្រុមហ៊ុននៃផលិតវាដែលឈ្មោះថា Y Star Line ហ្នឹងគឺបានដាក់ឈ្មោះវាថា Three Sister វាមានបងប្អូន3នាក់គឺអូឡាំពិកកូនច្បងទីតំណែងហ្នឹងកូនកដាលហើយនឹងព្រីតំណែងកូនបើហើយតែខ្ញុំនិយាយក្នុងវីដេអូមុនចឹងគឺទីតានិចជាមួយនៅអូឡាំពិកហ្នឹងគឺវារករឿងស្តៀងគ្នាសង្កត់ថាបងប្អូនភ្លោះចឹងណាវាខុសគ្នាតិចតួចទេហើយភាគច្រើនគេចំណាំវាទៅលើឈ្មោះដែលតសេនៅលើកប៉ាល់ហ្នឹងចឹងតាមទ្រឹស្ដីគឺលើកយកមកវិញ្ញាណគ្នាហ្នឹងមានន័យថាកប៉ាល់ពីរហ្នឹងគ្រាន់តែបដូរឈ្មោះគ្នាទៅវិញទៅមកទេអឺនិយាយសួរស្ដាប់ទៅដោយកូនភ្លោះចឹងបើយើងមើលមកផ្លែតយើងអត់ដឹងថាម្នាក់ណាម្នាក់ណាយើងចំណាំតែសារឈ្មោះចឹងបើគេដូរឈ្មោះគ្នាគឺអាចប្រឡងបានដែរចឹងតាមបីជាស្ពានឈានទៅដល់ការបកស្រាយនៅប្រធានបទខាងលើគឺយើងក៏បីទៅស្គាល់នៅប្រវត្តិរបស់កប៉ាល់ទាំងពីរហ្នឹងសិនចឹងចំពោះកប៉ាល់ទីតានិចបាច់ជ័យច្រើននេះដល់អង្គគ្នាប្រកបជាដឹងហើយថាវាទៅបុកជាមួយនឹងផ្ទាំងតកកហើយបានលិចបាត់នៅមហាសមុទ្រអាត្លង់តិចចឹងយើងមកអូឡាំពិកវិញវាដំណើរការតាំងពីឆ្នាំ1911រហូតដល់ឆ្នាំ1935បានវាចូលនិវត្តន៍ចឹងវាបម្រើការងារអស់រយៈពេល24ឆ្នាំអូឡាំពិកគឺអត់ដែលលេចទេតែវាធ្លាប់ជួបគ្រោះថ្នាក់បុកជាមួយនឹងកប៉ាល់ផ្សេងដែរចឹងនៅពេលវាចូលនិវត្តន៍គេបានលុបវាទៅឲ្យអេតចាយហើយក៏បញ្ចប់ការរុះរើនៅឆ្នាំ1937នេះគឺជារូបវាចឹងឥឡូវយើងអាចឆ្លើយសំណួរបានហើយបើសិនជាគេបដូរកប៉ាល់ប៉ាត់មែនទីតំណិចឥឡូវហ្នឹងគឺនៅនេះហើយចំពោះអូឡាំពិកគឺវាលិចបាត់ទៅក្រុមបាត់សមុទ្រអាត្លង់តិចចឹងខ្ញុំនិយាយនេះគ្រាន់តែជាទ្រឹស្ដីដែលគេលើកមកនិយាយវែកញែកគ្នាអ្នកខ្លះក៏ជឿអ្នកខ្លះក៏អត់ទៅប៉ុន្តែសម្រាប់ផ្លូវការក៏ដូចជាអ្នកជំនាញគឺគេទទួលស្គាល់ថាទីតំណិចគឺបានលិចប៉ាត់មែនហើយសម្រាប់ចង់ដឹងប្រវត្តិបងប្អូនស្រីទាំង3នេះគឺចូលទៅមើលវីដេអូចាស់ខ្ញុំបានមានអ្នកខ្លះគាត់អត់យល់ពីវីដេអូដែលខ្ញុំនិយាយពីទ្រឹស្ដីគេបដូរកប៉ាល់ហ្នឹងទេអញ្ចឹងបើគាត់ចង់យល់ទៅគាត់ទៅដឹងពីដើមហេតុវាសិនទៅស្ដាប់វីដេអូខ្ញុំចាស់ចាស់ពីមុនមកសិនបានយល់មានមូលហេតុមួយដែលធ្វើឲ្យមនុស្សមួយចំនួនជឿថាគេដូរកប៉ាល់ពិតមែនដោយសារអ្នកអរគ្នាដឹងស្រាប់ហើយអូឡាំពិកដំណើរការអស់24ឆ្នាំលើសមុទ្រតែអត់ដែលលេចទេអញ្ចឹងគេជឿថាវាគឺជាទីតានិចដែលគេបានបដូរហ្នឹងហើយព្រោះអីទីតានិចគេបានប្រសិទ្ធនាមវាថាជាកប៉ាល់ដែរមិនអាចលេចចឹងជឿឬក៏អត់ថាទៅលើអ្នកទាំងអស់គ្នាបើសម្រាប់ខ្ញុំជឿលើអ្នកជំនាញគេទទួលស្គាល់ជាផ្លូវការតែខ្ញុំនិយាយនេះគឺលើកតាមទ្រឹស្ដីគេនិយាយតតគ្នាអត់ខុសអីពីម៉ាមីដែលគេនិយាយថាជាមូលហេតុធ្វើឲ្យទីតានិចលេចទេអ្នកដែលគេជឿបែបជំនឿគេជឿចឹងទៅតែសម្រាប់អ្នកជំនាញអីគឺគេអត់ជឿលើបញ្ហាហ្នឹងទេ